ចាសសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាកញ្ញាជនរួមជាតិទាំងអស់បាទដែលរស់នៅក្នុងប្រទេសជាតិចក្រកម្ពុជានិងបាទរស់នៅឯនីសមុទ្រហៅតាក្រៅប្រទេសផ្សេងៗផងដែរជាពិសេសគឺបណ្ដាមិត្តភ័ក្ដិអស់ដែលនិយមតាមដានសម្រាប់ទស្សនាវីដេអូនៅក្នុង បាទទៀតសូមកុំភ្លេចចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេហើយជាពិសេសគឺចុចលុយរូបគណ្ដឹងនិងយូកេតអនូទីហ្វខេសិនបាទវីដេអូមុនលោកអ្នកបានស្ដាប់ទស្សនាបាទរួចមកហើយគឺតកតងទៅនឹងប្រវត្តិលោកហ៊ុនតាំបាទអ្នកនយោបាយខ្មែរបាទពីបាទរបបសាធារណរដ្ឋឥឡូវនេះគឺខ្ញុំបាទគឺនឹងលើកយកប្រវត្តិលោកជេងហេងអតីតប្រមុខរដ្ឋស្ដីទីសម័យរបបសាធារណរដ្ឋខ្មែរទៀតបាទដូចនេះសូមបងប្អូនរីករាយស្ដាប់ នឹងទស្សនាជាមួយនឹងខ្ញុំបាទទាំងអស់គ្នាដូចតទៅនេះលោកជេងហេងកើតនៅថ្ងៃទី10ខែមករាឆ្នាំ1996នៅខេត្តតាកែវបន្ទាប់ពីបញ្ចប់ការសិក្សាមធ្យមសិក្សាបាទវិទ្យាល័យស៊ីសវត្តគាត់បានចូលទៅបន្តការសិក្សាបាទសាលាភូមិមន្តរដ្ឋបាលបាទគេហៅថា EOA គាត់បានរៀបអភិភិយជាមួយនឹងកូនស្រីម្នាក់នៃកូនស្រីជាច្រើនរបស់លោកអឹងហឺ លោកបានចូលបម្រើការងាររដ្ឋបាលជាដំបូងនៅឆ្នាំ1940នៅខេត្តបាត់ដំបងដែលនៅពេលនោះខេត្តនេះស្ថិតនៅក្រោមការត្រួតត្រារបស់សៀមរាបនិងបន្ទាប់មកបានផ្លាស់ទៅបម្រើការងាររដ្ឋបាលនៅខេត្តកំពតខេត្តព្រៃវែងនិងខេត្តកណ្ដាលនៅខេត្តសីហាឆ្នាំ1960គាត់បានបម្រើការងារជានាយកពន្ធបាទពន្ធធនាគារកណ្ដាលក្រុងភ្នំពេញគាត់ជាអ្នកជំនាញខាងកសិកម្មដោយបានណែនាំធ្វើអភិវឌ្ឍកសិកម្មជាលក្ខណៈឧស្សាហកម្ម គាត់ជាម្ចាស់កសិដ្ឋានដំណាំដូងនៅតំបន់ឆ្នេរសមុទ្ររៀមក្នុងខេត្តកំពតពីថ្ងៃទី 19 ខែមេសាឆ្នាំ 1960 ដល់ថ្ងៃទី 17 ខែវិច្ឆិកាឆ្នាំ 1961 គាត់ជារដ្ឋលេខាធិការក្រសួងកសិកម្មនៅឆ្នាំ 1862 គាត់បានជាប់ឆ្នោតជាតំណាងរាស្ត្រនៅមណ្ឌលតាខ្មៅឆ្នាំ 1866 ជាប់ឆ្នោតជាប់តំណាងរាស្ត្រនៅមណ្ឌលភ្នំពេញនិងជាប់ឆ្នោតជាប្រធានសភាជាតិនៅឆ្នាំ 1969 ក្រោយសភាបោះឆ្នោតទម្លាក់សម្ដេចបាទនរោត្តមសីហនុចេញពីតំណែងបាទប្រមុខរដ្ឋនៅថ្ងៃទី 18 ខែមីនាឆ្នាំ 1970 លោកមានឋានៈជាប្រមុខរដ្ឋស្ដីទីនៅថ្ងៃទី 10 ខែមីនាឆ្នាំ 1972 បន្ទាប់ពីសិស្សនិស្សិតធ្វើបាតកម្មក៏ក្រឹកក្រែងគាត់បានលាឈប់ពីតំណែងនេះពេលនោះលោកជេងហេងត្រូវបានតែងតាំងជាអនុប្រធានក្រុមប្រឹក្សានយោបាយជាន់ខ្ពស់ដែលបានបង្កើតឡើងដើម្បីគ្រប់គ្រងប្រទេសជាបណ្ដោះអាសន្ន ក្រោយមកថ្ងៃទី4ខែមិថុនាឆ្នាំ1972លោកលន់នល់បានជាប់ឆ្នោតជាប្រធានាធិបតីទី1នៃរបបសាធារណរដ្ខ្មែរនៅថ្ងៃទី5ខែកុម្ភៈឆ្នាំ1976សម្តេចសេនុនិងពួកខ្មែរក្រហមបានប្រកាសថានៅពេលកងទ័ពបដិវត្តរំដោះបានទីក្រុងភ្នំពេញពួកគេសម្លាប់តែជនក្បត់7នាក់ប៉ុណ្ណោះគឺលន់នល់សេរីមតៈអន្តាមជេងហេងបាទសុស្ដែនវ៉ាហ្វេនងដេសលន់នល់និងឡុងបូរ៉េត ក្នុងខែមេសាឆ្នាំ1963គាត់បានចាកចេញពីប្រទេសបាទទៅប្រទេសបារាំងហើយបានរស់នៅប្រទេសនេះរហូតដល់ឆ្នាំ1986គាត់បានវិលត្រឡប់ចូលមកកម្ពុជាវិញបានបង្កើតគណៈបកសម្ព័ន្ធសាធារណរដ្ឋដើម្បីប្រកួតប្រជែងយកអាសនៈនៅរដ្ឋសភារដ្ឋធម្មនុញ្ញធម្មនុញ្ញតែទទួលបានបរាជ័យដោយគ្មានបានជាប់ឆ្នោតមួយអាសនៈឡើយហើយគាត់បានវិលត្រឡប់ទៅរស់នៅប្រទេសបារាំងវិញនិងបានទទួលមរណភាព បាននៅថ្ងៃទី15ខែមីនាឆ្នាំ1961បាទទីនេះគឺតកតងទៅនឹងជីវប្រវត្តិលោកជេងហេងបាទអញ្ចឹងនៅពេលនេះគឺខ្ញុំបាទសូមបញ្ចប់នៅវីដេអូនេះចុះតំណឹងដែលតកតងនឹងប្រវត្តិលោកជេងហេងបាទសូមខន្តីអ្នកភ័យទោសគឺសំណាក់អលោកស្រីនាងកញ្ញាជួយរំជើបទាំងអស់ប្រសិនបើមានខុសឆ្គងបាទរកប្រការណាមួយនោះសូមអធិស្ឋានផងដែរបាទ ចឹងសូមគោរពជូនពរជូនជ័យសេរីសុស្ដីអលោកស្រីនាងកញ្ញាជួបគ្នាទាំងអស់ហើយជួបប្រទេសតែក្រីសុខក្រីចម្រើនប្រកបដោយមានសុខភាពល្អផងដែរបាទគណៈពេលនេះខ្ញុំបាទសូមអរគុណ